ក្រុមបង្រៀនជនជាតិវៀតណាមបៀតបៀនកេរ្តិ៍ខ្មាសសិស្សចំនួន4នាក់ប៉ូលីសនៅក្នុងខេត្តតាងួយយៀនភៀកខាងជើងប្រទេសវៀតណាមបានចាប់ខ្លួននិងចាប់ផ្ដើមដំណើរការផ្លូវច្បាប់ប្រឆាំងនឹងគ្រូបង្រៀនអាយុ32ឆ្នាំម្នាក់ដែលប៉ះពាល់កេរ្តិ៍ខ្មាសសិស្សស្រីបួននាក់ក្នុងថ្នាក់រៀន លោកហាហងទូជាគ្រូបង្រៀនថ្នាក់ទី3នៅសាលាបឋមសិក្សាវ៉ាន់ឡាងលេខ2ក្នុងស្រុកដងហីត្រូវបានស៊ើបអង្កេតលើការចោទប្រកាន់ពីបទបៀតបៀនកេរ្តិ៍ខ្មាសលើកុមារដែលមានអាយុក្រោម16ឆ្នាំលោកទូត្រូវបានរាយការណ៍ថាបានបៀតបៀនផ្លូវភេទលើសិស្សស្រីចំនួន4នាក់ ដែលមានអាយុប្រាំបួនឆ្នាំនៅក្នុងថ្នាក់ការពិពេលថ្មីៗនេះក្រោយពីទទួលបានដំណឹងភ្លាមប៉ូលីសនៅក្នុងតំបន់បានចាប់ផ្ដើមស៊ើបអង្កេតសាកសួរចម្លើយដោយគ្រូបង្រៀននេះបានសារភាពចំពោះទង្វើដែលបានប្រព្រឹត្តហើយទៅនៅថ្ងៃទី17នេះប៉ូលីសបានបញ្ជូនជននេះទៅតុលាការចាត់ការតាមនីតិវិធីសូមអរគុណចំពោះការគាំទ្រត្រយងបិកញូ